រឿងនិទានមានចំណងជើងថារត់ទៀរត់ចុះរត់ឡើងទៀរត់ទៅមុខជួបពពែពពែរត់ទៅមុខជួបជាមជាមរត់ទៅមុខជួបលាលារត់ទៅមុខជួបសេះសេះរត់ទៅមុខជួបដំរីដំរីរត់ទៅមុខជួបតោដំរីរត់គេចពីតោពួកគេរត់គេចពីតោយ៉ាងលឿន